ចាសួស្តីបងប្អូនក៏ដូចជាអតិថិជនមកឈាមនៅត្រីក្រហមដល់គ្នាចាបងបងគាត់ទៅបើកក្បាលវីដេអូមកគឺឃើញមុខបងស្រីម្នាក់នេះមុខគាត់មានមុនកប់មានមុនខ្ទុះមុខខ្មៅស្អាតមានស្នាមច្រើនខ្លាំងមែនតើចាបន្ទាប់ពីគាត់មកព្យាបាលជាមួយនឹងកញ្ចប់ 10D ហើយគឺមុខគាត់ជាបាត់មុនបាត់ស្នាមតែម្ដងណាអញ្ចឹងមិនថាក្មេងមិនថាចាស់មិនថាប្រុសមិនថាស្រីឬភេទទី3ទេក៏ឲ្យតែគាត់មានបញ្ហាមុខមុនដូចជាមុនខ្ទុះមុនកប់មុនអាឡែស៊ីមុនយូរខែយូរឆ្នាំមុនប្រាក់ខាងគេហើយនៅតែបញ្ជាមិនបានមិនស្អាតចាបងបងឲ្យមកសាកល្បងប្រើនៅនឹងមជ្ឈមណ្ឌលត្រីក្រហមតគ្នាបានណាប្រើតែមួយកញ្ចប់មួយឈុតគឺដឹងតែជាបាត់មុនបាត់ស្នាមតែម្ដងបើមិនជាបាត់មុនបាត់ស្នាមទេខាងពូនឹងធានាសងលុយបងវិញណាបងបងដល់គ្នាចាអញ្ចឹងជារៀងរាល់ថ្ងៃគឺមានអតិថិជននៃគាត់អញ្ជើញមកព្យាបាលក៏ដូចជាមកទទួលសេវាកម្មនៅនឹងមជ្ឈមណ្ឌលត្រីក្រហមច្រើនខ្លាំងមែនទែនចាការព្យាបាលរបស់មជ្ឈមណ្ឌលត្រីក្រហមគឺមានការអនាម័យខ្ពស់ខ្លាំងមែនទែនណាបងបងដល់គ្នាចាអញ្ចឹងសាទីតាំងខាងពងគឺនៅរាជធានីភ្នំពេញសាខាខណ្ឌសែកែវជាប់នឹងលបងប៉ុស្តិ៍ទូទស្សន៍ CTN តែម្ដងណាបងបងដល់គ្នាចាអញ្ចឹងសារបងបងដែលគាត់មានចម្ងល់បងបងចង់ដឹងព័ត៌មានកាន់តែច្បាស់ព័ត៌មានបន្ថែមចង់បងបងទាក់ទងតាមលេខទូរស័ព្ទឆាតចូលពេកបានណា។